បាទសូមអនុញ្ញាតគ្រប់ជម្រាបសួរបងប្អូនទាំងអស់គ្នាដែលនៅក្នុងបណ្ដាញសង្គមសម័យ Digital ទាំងអស់គ្នាបាទគណៈពេលនេះខ្ញុំបាទកំពុងតែយកឡានទៅចតនៅផ្សារទំនើប Eon 2បងប្អូនបាទហើយម៉ោង8កន្លះនេះបងប្អូនកំពុងតែបំពេញការងាររៀងខ្លួនហើយខ្ញុំបាទក៏កំពុងតែធ្វើដំណើរតាមផ្លូវទៅបំពេញការងារដែរបាទបងប្អូនមួយរយៈនេះយើងខាងព្រំដែនខាងអីមកចឹងបងប្អូនបាទស្ងាត់អីវិញនៅបាទខ្ញុំជួយតម្លាក់ព័ត៌មាននៅក្នុង comment នេះផងបងប្អូនបាទហើយមួយទៀតតើតោនឹងសុខទុក្ខហើយជំងឺឈឺស្កាត់អីមិនដែរបងប្អូនបាទសុខទុក្ខជីជននៅតាមបណ្ដាខេត្តតាមអីបាទជួយ comment ផងមានទឹកចំនួនអីនេះអត់ភ្លៀងងានមេហ្នឹងបាទហើយទៀតសោតតើតោជាមួយនឹងការងារថ្ងៃនេះយើងយកឡានទៅចតបងប្អូនឡានចតហើយយើងក៏មកវិញដើម្បីមកបំពេញការងារផ្សេងទៀតនៅកន្លែងការងារបងប្អូនរាល់ថ្ងៃយើងខំព្យាយាមថតបោះតាក់ទងនឹងសកម្មភាពផ្សេងព័ត៌មានផ្សេងពីក្នុងបណ្ដាសង្គមបច្ចុប្បន្នដើម្បីចែកជូនបងប្អូនតាមរាជធានីខេត្តទាំងអស់គ្នាបាទជាពិសេសនោះគឺបងប្អូនយើងដែលស្រឡាញ់នឹងការចូលចិត្តមើលនៅក្នុងបណ្ដាញសង្គម YouTube បាទហើយនឹង Facebook ទាំងអស់គ្នាដែរហើយឥឡូវនេះយើងកំពុងតែដល់អីគេ stop ផ្លូវ2004បាទ stop អ្នកខ្លះហៅ stop សាលារៀន North Bridge នៅ stop សេះសទៅវីដេអូយើងវាមិនមានអីផ្លែកចៅពីឡានហើយបងប្អូនយើងធ្វើដំណើរតាមផ្លូវទេបាទវីដេអូយើងមកហោះទាក់ទងនឹងឡាននិងព័ត៌មានផ្សេងតាមផ្លូវមកនិយាយទៅតើព័ត៌មានផ្សេងតាមផ្លូវយើងចេះតែឃើញចេះតែថតបោះហោះបាទដើម្បីបានព័ត៌មានឲ្យបងប្អូនទស្សនាកម្សាន្តក៏ដូចជាដឹងរឿងរ៉ាវនៅលើដងផ្លូវបាទដែលយើងគួរបើកបរមិនយើងគួរមើលឆ្វេងស្ដាំមិនមុនបាត់មុនថយបាទការបើកបរវាតែតែមានបញ្ហាលើផ្លូវបងយើងមិនអាចការពារបាន 100% ទេព្រោះយើងត្រូវគិតថាយើងប្រយ័ត្នប៉ុន្តែបងប្អូនផ្សេងទៀតគាត់មិនប្រយ័ត្នគាត់តែតែភ្លេចខ្លួនបាទភ្លេចខ្លួននៅក្នុងការបើកបរគាត់អាងថាគាត់នឹងច្បាស់ហើយបានច្បាស់ហើយមិនអីទេផ្លូវនោះគាត់ជិះទៅមិនអីទេប៉ុន្តែចាស់ស្ដាយហ្នឹងវាមានបញ្ហាបាទមានឡានខូចខាងមុខវាមានបញ្ហាអីខាងមុខព្រោះថាខាងមុខទៅយើងជិះលឿនទៅវាមានបញ្ហាណាអញ្ចឹងវីដេអូនេះសូមផ្ដាំផ្ញើទៅបងប្អូនយើងដែលធ្វើដំណើរតាមផ្លូវចរាចរណ៍ផ្លូវគោករបស់គ្នាហ្នឹងគឺគួរតែប្រុងប្រយ័ត្នទាំងអស់គ្នាបាទដើម្បីជៀសវាងគ្រោះថ្នាក់ចរាចរណ៍ដោយយថាហេតុណាមួយកើតឡើងមកណាបាទអរគុណបាទវីដេអូយើងមានតែប៉ុណ្ណេះទេបាទ